អត់ស្គាល់ដែរនេះ អូបងជីបាទវាសួរបងជីបងបងណានេះចង់បកអីបានមកផ្ទះខ្ញុំហ្នឹង អូខ្ញុំមានការមកចង់អញ្ជើញការកូន អូ អញ្ចឹងពូហើយពុកនៅនិយាយគ្នាលេងសិនខ្ញុំសុំទៅក្រោយផ្លែត នៅទៅក្រោយទៅក្រោយមកចុះទៅលេងសិនហើយទៅលេងសិនហើយឡង ហេអីទេហ្នឹងចុះហ្នឹងចុះ អា ព្រោះប្រញាប់ទៅហៅគេនៅចុងភូមិនេះមួយទៀតទេ បាទបាទ ព្រោះចៃដល់នោះជិះមកឃើញលបងឯងនៅផ្ទះចូលហៅហើយ បាទបាទបងបាទ កូនខ្ញុំមួយថ្ងៃមុនលបងនៅផ្ទះខ្ញុំនោះ អូបងអូនហ្នឹងណា ហ្នឹង ហ្នឹង តែគេនាំប្រមកហ្នឹង បាទបាទ ឥឡូវគេការហើយហ្នឹងហើយ ហើយគាត់ណា ភ្លេចណែនាំឲ្យស្គាល់លបងនេះតឡងខ្ញុំ ឡង អូខាងនេះឪពុកកូនកំឡោះ ពុកកូនកន្លោះហ្នឹងហ៎ បាទមុនក្មេង បាទ ក្មេងអញ្ចឹង តែចង់ប្រាប់ថាយេកូនខ្ញុំហ្នឹងវាអន់វាបានកូនកំមុំអូបានកូនកន្លោះគេមកហ្នឹងចេះខ្ញុំមិនមែនអួតទេក៏ជំរាបប្រាប់លោកប្អូនឲ្យដឹងព្រោះកូនខ្ញុំហ្នឹងវាមិនលយខូចអីទេវានិយាយទៅវាមិនដឹកប្រុសអីទេតែកែងវត្តកែងអីណាអត់ទេវាដឹកប្រុសមកដល់ចូលផ្ទះហ្មងហើយបានអាចចំណងដៃហ្នឹងនេះពីលោកប្អូនអូច្រើនទៀត ច្រើននេះតិចតួចហ្នឹងលបង130លានហ្នឹង និយាយចេះលបងឯងលបងហ្នឹងលបងឯងមកគោបំណងហៅខ្ញុំទៅកែកូនឬក៏លបងឯងហៅមកមកមានបំណងមកចាញ់ផ្សារខ្ញុំ អត់ចាញ់ចាទេខ្ញុំចង់ប្រាប់បងប្អូនឲ្យដឹងអស់អាតាក់ទងនឹងកូនខ្ញុំហ្នឹង ចង់បានស្អីចង់មានស្អីចង់បានបដាការ140លានឯងបានទៅខ្ញុំចាំបាច់មកប្រាប់ខ្ញុំអីខ្ញុំមានបានសួរលបងឯងមកពីណា ខ្ញុំមិនចង់អួតអញ្ចឹងទេតែខ្លាចបងប្អូនឯងមើលនៅភ្នែកទៅវាច្រឡំដូចល្មុនណាគ្រាន់តែឃើញកូនខ្ញុំយកកូនប្រុសពីណាមកអញ្ចឹងថាតែដោយតាមប្រុសមិនទាន់ការមិនទាន់អីចង់ជំរាបប្រាប់បងប្អូនឯងដឹងទាំងអស់ មិនអីមិនបងឯងបងឯងមិនសบายចិត្តតែឃើញខ្ញុំអញ្ចឹងហ៎ឃើញកូនខ្ញុំអញ្ចឹង ខ្ញុំមិនមែនសប្បាយចិត្តទេខ្ញុំចង់ប្រាប់ឲ្យដឹងអាខ្លះវាធ្លោយមាត់និយាយអីវាសើបអត់ដឹងទេវាចេះតែនិយាយ ចេះនិយាយខ្លះ ហ្នឹងហើយ อย่าកើតរឿងប្រឹងផល បើចឹងទៅប្រាប់បងប្អូនដែរហើយហ្មងទៅណាកុំភ្លេចទៅចូលរួមណា ទៅ បាទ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 អរគុណអរគុណអរគុណ ព្រោះកូនខ្ញុំវាប្រុសអីមិនដល់ផ្ទះភ្លាមភ្លាមអត់ដូចតែខ្លះកូនខូចទាំងកៃស្រែហ្នឹងក៏អាឪខ្លះដឹងហ្មង ហ្នឹងអាកែខ្សែហ្នឹងលាហើយ បាទអញ្ជើញឃើញចង់អួតឈាមមកបែអាគេមកឌឺមកថា អាចុក បង ទៅណាបង ហ៎បាញ់ទៅណា ទៅណាគេ បាញ់ទៅណាជីទៅណាហ្នឹង អញទៅផ្ទះអញនេះមកពីនេះទិញប៊ូស្រងណាមកបងអញប៊ូស្រងរៀនថ្មីញ៉ាញ់ណាដាក់ទៅរសជាតិដិតជ្រៅហ្នឹងឯង ខ្ញុំមើលចេះអួលអួលហងអើយខ្ញុំតែគិតមិនហីមានអាអ្នក អញភ្លេចសួរ មានអ្នកមកឌឺដងទៀតខ្ញុំ មិញ បាទ ទៅរឿងកូនឯងមិញហ៎ បើនិយាយរឿងកូនខ្ញុំអួលហ្មងខ្ញុំអួលហ្មងវាធ្វើដូចបើអញឃើញថ្ងៃមុនមួយខ្ញុំវាទៅធ្វើចឹងឲ្យបើឯងមើលប្រហែលបានមួយថ្ងៃព្រឹកមិញលបងជីមកហៅការកូនគាត់និយាយសិតកូនគាត់អីណាណាណាមកឌឺដងខ្ញុំទៀត ពេលខ្លះក្មេងៗអើយឯងរៀបរៀងវាពេកក៏វាមិនកើតដែរឯងតាតឹងពេកដូចខ្លែងហ្នឹងឯងតាតឹងពេកដាច់ហើយ បាយមិនរៀបរៀងមិនកូនស្រីមានតែមួយហើយបើវាធ្វើចឹងនេះខ្ញុំសួរថាបើឯងខ្មាស់គេអត់បើឯងមានបើកូនបើឯងធ្វើចឹងនេះខ្ញុំសួរបើឯងនេះ អញវាអត់មានកូនហ្នឹងបើអញមានកូនវាមានអីដល់អញអត់មានកូន តែបើថាទឹកចិត្តឪពុកបើឯងមិនទាន់ឆ្លងកាត់ដូចខ្ញុំទេ ចុះលើកូនឯងទៅណាចុះ កូនខ្ញុំមិនខំទុកនៅក្នុងផ្ទះខ្ញុំមិនឲ្យវាដាក់ទៅណាខ្ញុំឲ្យនៅក្នុងហ្នឹងបើវាឈានចេញពីដឹងបាច់កំហៀនខ្ញុំកាត់ជើងវាចោលហ្មង ខ្ញុំតែអញថាកូនឯងរត់តាមគេហើយ រត់បើខ្ញុំចេះតែនិយាយកុំចោលកូនខ្ញុំកូនខ្ញុំខ្ញុំទូនៅក្នុងផ្ទះបើកុំនិយាយមួយទៀតយ៉ាត់បាច់ដូចជីដែរមែន មានមិននិយាយកូនរបស់កូនឯងរត់តាមគេមែនអញថាម៉េច រត់តាមអាណាបើកូនខ្ញុំនៅក្នុងផ្ទះនេះ នោះចុះស្អីនោះមកកបោមករត់តាមគេនោះ បងលឿនឡើងលឿនឡើងអើអូនមកតន់លៃ អើយអាលីលីកូនលីទៅណាកូនអាលីអាលីកូនទៅណាកូនអាលីអាលីចាំអើ